ចាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចានឹងខ្ញុំសូមជូនព័ត៌មានមួយដែលតកតងទៅនឹងមិនធម្មតាភរិយាលោកឆៃវរយុទ្ធត្រូវបានរាជរដ្ឋាភិបាលសហរដ្ឋអាមេរិកជ្រើសរើសជាសហគ្រិននារីកម្ពុជាវ័យក្មេងចូលរួមក្នុងកម្មវិធីទស្សនកិច្ចអ្នកដឹកនាំអន្តរជាតិនៅសហរដ្ឋអាមេរិកចាពិតជាមិនធម្មតាទេឥឡូវយើងមើលព័ត៌មាននេះទាំងអស់គ្នាលោកឆៃវរយុទ្ធតារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្មសាន់ដេបានសម្ដែងក្តីរំភើបនិងមានមោទនភាពជាខ្លាំងក្រោយភរិយារបស់លោកគឺអ្នកនាងសៃចន្ទឌីត្រូវបានរដ្ឋាភិបាលសហរដ្ឋអាមេរិកជ្រើសរើសជាសហគ្រិននារីកម្ពុជាវ័យក្មេងចូលរួមក្នុងកម្មវិធីទស្សនកិច្ចអ្នកដឹកនាំអន្តរជាតិឆ្នាំ2018ដោយលោកឆៃវរយុទ្ធបានបង្ហោះរូបភាពព្រមទាំងបានសរសេរថាជាមោទនភាពណាស់ដែលភរិយារបស់ខ្ញុំជាសហគ្រិនវ័យក្មេងត្រូវបានជ្រើសរើសដោយរដ្ឋាភិបាលអាមេរិកចូលរួមក្នុងកម្មវិធីស្នាក់កិច្ចអ្នកដឹកនាំអន្តរជាតិ International Visitor Leadership Program IVLP ជូនពរអូនសំឡាញ់ជោគជ័យសុខសប្បាយទាំងទៅទាំងមកណាប្រពន្ធសំឡាញ់សែចន្ទឌីចាគួរបញ្ជាក់ផងដែរថាអ្នកនាងសែចន្ទឌីនិងស្ត្រីកម្ពុជាចំនួន9រូបទៀតនឹងធ្វើដំណើរទៅទទួលការបណ្ដុះបណ្ដាលនៅរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រុមកម្មវិធីទស្សនកិច្ចអ្នកដឹកនាំអន្តរជាតិ International Visitor Leadership Program ហៅកាត់ថា IVLP នៅរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចាភរិយារបស់លោកឆៃវរយុទ្ធចាគាត់ពិតជាមិនធម្មតាទេចាជាសហគ្រិននារីកម្ពុជាវ័យក្មេងចូលរួមនៅក្នុងកម្មវិធីនៅសហរដ្ឋអាមេរិកចាចាហើយព័ត៌មាននេះក៏សូមចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា